្ញុំកណ្ដាលសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះតនត្រ័យទាំង3ដោយសេចក្តីគោរពក្រៃលែងក្រៃលែងនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំង2គណៈសម្តេចព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមដោយសេចក្តីគោរពក្រៃដោយក្រៃលែងនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះទេរានុទេរនៅភិក្ខុសាមណេរគ្រប់ព្រះអង្គគ្រប់គ្រវត្តអារាមដោយសេចក្តីគោរពសក្ការៈជំរាបពរញ្ញញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានផងដែរនៅក្នុងថ្ងៃនេះគឺជាថ្ងៃ6កើតខែអាសត់ឆ្នាំពុរកតស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃសៅរ៍ទី22ខែតុលាគ្រិស្តសករាជ2016នៅក្នុងវេលាឱកាសថ្ងៃនេះខ្ញុំប្រកាសដល់សមាភិបនឹងបានអរិយធនីនៅពធមកសម្ដែងជាបន្តទៅទៀតដោយការសម្ដែងពធរបស់ខ្ញុំប្រកាសអាត្មភាពមកដល់ពេលនេះគឺបានសម្ដែងមកដល់ខ្សែអាត់លេខ103នៅក្នុងខ្សែអាត់លេខ103នេះគឺខ្ញុំប្រកាសអាត្មភាពនិងអរិយធនីនៅរឿងរ៉ាវរបស់ទុក្កតៈមហាបរោះនឹងមកសម្ដែងជាបន្តទៅទៀតដោយថ្ងៃនេះគឺជាភាគទី2នៅក្នុងរឿងបណ្ឌិតសាមណេរនឹងយើងបានស្ដាប់មកហើយថានៅក្នុងរឿងរ៉ាវរបស់បណ្ឌិតសាមណេរទេបាននិមន្តព្រះភិក្ខុសង្ឃប្រមាណ20,000រូបព្រមទាំងព្រះសម្មាសម្ពុទ្ធនាមថាកស្សបៈជាប្រធាននឹងមកទទួលផតហើយក៏ហេតុដ៏អស្ចារ្យដែលទុក្កតៈបរោះនឹងក៏បានឱកាសនៅក្នុងការថ្វាយភ័ត្រដល់ព្រះសម្មាសម្ពុទ្ធផងដែរទាំងពេលដែលព្រះទុមានពភព្រះអង្គទ្រង់បាននិមន្តមកទទួលភ័ត្ររួចស្រេចហើយទៅនៅក្នុងផ្ទះរបស់ទុក្កតៈមហាបរោះនឹងណាដែលមានសកតិវរាជនឹងជាចុងភៅដែលបានបានថ្វាយនៅជាគូចំពោះព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពនឹងហើយព្រះដ៏មានប្រភេទជាម្ចាស់នឹងក៏ព្រះអង្គធ្វើនៅភ័ត្រតានមោទនីគាថានឹងរួចរាល់ហើយនឹងក៏ព្រះអង្គបានក្រោកនិមន្តត្រឡប់ទៅវត្តវិញទាំងប៉ុន្តែនៅក្នុងពេលដែលព្រះអង្គទ្រង់និមន្តទៅវិញទាំងសកតិវរាជនឹងក៏បានឲ្យសញ្ញាទៅដល់ទុក្កតៈបរោះដែលថាដូចជាឲ្យសញ្ញាដូចជាប្រាប់ថានឹងជូនដំណើរព្រះដ៏មានពភៈទៅវិញណានឹងឲ្យកាន់បាតនឹងយកទៅនឹងជើបនឹងទុក្កតៈមហាបរោះហ្នឹងក៏បានទទួលយកបាតហ្នឹងដើរតាមព្រះដ៏មានពភៈហ្នឹងទៅអញ្ចឹងទៅនឹងឲ្យសកតិវរាជទៅមុននឹងត្រឡប់ទៅផ្ទះអើត្រឡប់ទៅស្ថានសួគ៌វិញនឹងទ្រង់បានប្រថាប់ឈរនៅខាងមុខទ្វារផ្ទះរបស់ទុក្កតៈមហាបរោះហ្នឹងនឹងសកតិវរាជបានឈរហើយសម្លឹងមើលទៅលើអាកាសទាំងពីរដែលកំពុងសម្លឹងនឹងក៏បានញ៉ាំងនៅភ្លៀងរតនៈទាំង7ប្រការដែលឲ្យធ្លាក់ចុះមកពីអាកាសនឹងដពោពេញទាំងសុទ្ធតែជារតនៈនឹងដែលធ្លាក់មកនឹងពេញទាំងភេជ្ជៈទាំងអស់ទាំងនៅក្នុងផ្ទះរបស់ទុក្កតៈមហាបរោះនឹងក៏ពោពេញទៅដោយរតនៈទាំង7ប្រការនឹងនឹងហើយនៅក្នុងផ្ទះរបស់ទុក្កតៈនោះมันមានកម្លែងណាមួយទំនេរទេទីសត្វតែជារតនៈទាំងអស់នឹងភរិយានោះក៏បាននឹងរីកតា
ដឹកដៃកូនណាដែលនៅក្នុងផ្ទះហ្នឹងចេញមកខាងក្រៅពីព្រោះថាបើសិនជានៅក្នុងផ្ទះហ្នឹងទេរតនៈនឹងឯងនឹងធ្លាក់មកកប់នៅមនុស្សទាំងអស់នោះមិនខានអញ្ចឹងដឹកដៃកូនរត់ចេញមកខាងក្រៅផ្ទះហ្នឹងទៅហ្នឹងហើយទុក្ខតបរោះទាំងបានជួយដំណើរផ្ទះសមាសੰពុទ្ធទាំងនឹងត្រឡប់ទៅដល់ព្រះវិហារហើយហ្នឹងក៏ត្រឡប់មកវិញទាំងឃើញពួកក្មេងៗឈរនៅខាងក្រៅផ្ទះនឹងមិនចូលទៅក្នុងផ្ទះក៏សួរនឹងសួរតាមមានហេតុអីបានណាពួកអ្នកហ្នឹងមិនចូលទៅផ្ទះនឹងចំណែកភរិយានោះបានឃើញស្វាមីមកនោះក៏សួរអោក៏ឆ្លើយថានឹងបបិទ្ធអ្នកជាម្ចាស់ផ្ទះរបស់យើងនោះពុទ្ធពេញទៅដោយរតនៈទាំង7ប្រការអត់មានផ្លូវណាអាចចូលទៅក្នុងផ្ទះបានទេនឹងទើបនៅក្នុងពេលនោះដែរទុក្កតបរោះនោះគិតថាទានរបស់យើងឲ្យផលនៅក្នុងថ្ងៃនេះហើយនឹងដែលមានផលយ៉ាងនេះសោះនឹងគិតហើយនោះក៏បានទៅកាន់រីកតំណាក់ទៀតនឹងថ្វាយបង្គំព្រះរាជាតាំងពេលដែលថ្វាយបង្គំនឹងព្រះរាជារួចហើយព្រះរាជានោះក៏សួរថាណែអ្នកដល់ចម្រើនអ្នកឯងនឹងមកបរមរាជវាំងនឹងមកធ្វើអីនឹងទៅក្រាបទូលថាបបិទ្ធមហារាជផ្ទះរបស់ខ្ញុំនឹងពោពេញទៅដោយរតនៈទាំង7ប្រការនឹងអត់មានកន្លែងណាទំនេរទេសូមឲ្យព្រះអង្គនឹងឲ្យគេនឹងយកក្រទេសយកប្រត់ទៅដឹកនៅនៃរតនៈនឹងមកចុះយ៉ាងព្រះរាជាក៏ទ្រង់តែរេថាគួរឲ្យអស្ចារ្យណាទៀតតែតុកតៈមហាបរោះនឹងថ្វាយចំពោះប្រពន្ធនឹងដល់ទៅទីបំផុតនៅក្នុងថ្ងៃនេះនឹងថាឲ្យទៀននឹងឯងឲ្យផលទាន់ភ្នែកចឹងពេលដែលព្រះអង្គទ្រង់មានព្រះតម្រិះយ៉ាងនឹងហើយនឹងក៏បានប្រាច់ទៅកាន់នឹងផ្ទះរបស់មហាតុកតៈនឹងពេលដែលទៅដល់ហើយនឹងក៏ត្រាស់ទៅកាន់តុកតៈថាអ្នកត្រូវការអីនឹងសូតុកតៈហ្នឹងតែទើបមហាតុកតៈហ្នឹងឆ្លើយថាបបិទ្ធមហារាជសូមព្រះអង្គប្រទៀនរដ្ឋ1000ដើម្បីនាំត្រង់បបចាស់នឹងព្រះរាជាក៏បានបញ្ជូននៅរដ្ឋ1000ទៅដើម្បីនាំនៅត្រង់ហ្នឹងឯងមកចាក់កូននៅក្នុងព្រះលានលោកនៃព្រះរាជវាំងទៅកំណត់ត្រង់ហ្នឹងមានកម្ពស់ប្រមាណ1ដើមថ្នោតនឹងព្រះរាជានឹងក៏បានបញ្ជាឲ្យអ្នកក្រុងនឹងឯងប្រជុំគ្នាប្រជុំគ្នាទាំងអស់ហើយក៏សួរថានៅក្នុងក្រុងនេះតើអ្នកណានឹងឯងមានទ្រព្យសម្បត្តិដល់ប៉ុណ្ណេះទេនឹងពួកអ្នកក្រុងនឹងក៏ឆ្លើយថាមិនមានទេមហាបពិត្រនឹងព្រះរាជាក៏សួរទៅទៀតថាតើយើងនឹងគួរធ្វើចំពោះទ្រព្យនឹងយ៉ាងណាទៅអ្នកសំគួរតើជាអ្នកមានទ្រព្យច្រើននឹងតើគួរធ្វើឬក៏ថាគួរបដិបត្តិនឹងយ៉ាងណាណានឹងដើម្បីសំគួរដល់ទ្រព្យសម្បត្តិនឹងទើបនៅក្នុងពេលនោះដែរអ្នកក្រុងនឹងក៏បានក្រាបទូលទៅព្រះរាជាថាបបិទ្ធមហារាជព្រះអង្គគួរតែតែងតាំងមហាតុកតៈបរោះនឹងឲ្យជាសេដ្ឋីទៅនឹងទើបព្រះរាជាដែលទ្រង់ព្រះរាជាទានលើគ្រឿងសក្ការៈជាច្រើនដល់តុកតៈមហាបរោះនឹងក៏តែងតាំងតំណែងនៅក្នុងនាមជាមហាតុកតៈសេដ្ឋីនឹងនឹងមហាតុកតៈនឹងឲ្យជាសេដ្ឋីទាំងគ្រានោះឯងទៅព្រះរាជាទាំងក៏បាននឹងត្រាស់ប្រាទៅផ្ទះរបស់សេដ្ឋីម្នាក់ទាំងដែលនៅក្នុងកាលមុននឹងឲ្យតុកតៈបរោះនឹងឯងទៅអាស្រ័យនឹងក៏ព្រះអង្គប្រាថ្នាអ្នកនឹងចូលឲ្យគេនឹងឆ្កាកំពតដែលនឹងកើតនៅក្នុងទីនោះហើយសាងផ្ទះនឹងនៅទីនោះចុះ
នឹងការដែលមហាទុក្ខតៈទៀតនឹងបានប្រើគេឲ្យជំរះទាំងផ្ទៃដីរៀបស្មើទៀតឆ្នាំនេះកំណប់ទ្រពទាំងណៃក៏បានផុសឡើងដោយនឹងមានការទល់គ្នានឹងគ្នាណានឹងកំណប់នៃទ្រពដែលស្ថិតនៅក្នុងឆ្នាំនេះទៅនឹងមហាទុក្ខតៈពេលដែលបានឃើញទ្រពអញ្ចឹងក៏បានក្រាបទូលដល់ព្រះរាជានឹងព្រះរាជាក៏ថាថាឆ្នាំនេះកំណប់ទ្រពកើតឡើងព្រោះអាស្រ័យបុណ្យរបស់អ្នកឯងអញ្ចឹងនឹងអ្នកឯងចូលកាន់យកចោះហើយតាទីនេះគឺស្ថិតនៅក្នុងការគ្រប់គ្រងរបស់យើងក៏ប៉ុន្មានប៉ុន្តែកើតដោយបុណ្យរបស់អ្នកឯងនឹងអញ្ចឹងអ្នកឯងនឹងចូលកាន់យកនៅត្រប់នឹងចោះនឹងមហាទុក្ខតៈទៀតបានធ្វើផ្ទះរួចទៀតដែលមាននាមមានងារជាសេដ្ឋីនឹងបានថ្វាយមហាទានចំពោះព្រះភិក្ខុសង្ឃដែលមានប្រពុតជាប្រធាននឹងឯងអស់7ថ្ងៃនឹងអស់7ថ្ងៃនឹងក្រោយអំពីនឹង7ថ្ងៃមកនឹងក៏បានបំពេញបុណ្យរហូតអស់មួយជីវិតនឹងហើយនៅក្នុងទីបំផុតនៃការអស់អាយុជីវិតរបស់គាត់នឹងបានន័យថាជាជីវិតចុងក្រោយនឹងគាត់នឹងក៏បាននឹងចុតិនឹងគឺស្លាប់នឹងក៏បានទៅបដិសន្ធិនៅក្នុងឋានទេវលោកសោយសម្បត្តិទឹកអស់មួយចន្លោះនៃព្រះសម្មាសម្ពុទ្ធនឹងរស់រហូតមកដល់នឹងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធនាមសមណគោដំនៃយើងនឹងក៏បាននឹងចុតិចាកអំពីឋានទេវលោកមកបដិសន្ធិនៅក្នុងផ្ទៃនៃទីដាច្បងម្នាក់នៅក្នុងតកូលឧបថាករបស់ព្រះសារីបុត្រនៅក្នុងក្រុងសាវត្ថីនឹងនៅក្នុងគ្រានោះដែរទាំងមាតាបិតានឹងក៏បានដឹងថានាងនឹងឯងមានគួរនឹងក៏បាននឹងឲ្យនៅគ្រឿងទាំងឡាយសម្រាប់នឹងប្រដាប់រក្សានៅគួរទាំងពីព្រោះថានៅក្នុងសម័យដតីនាងចាញ់គួរបែបនេះណាដែលចាញ់គួរមានសភាពបែបនេះបែបនោះអីជាដើមហ្នឹងគោគិតថាអើណនឹងធ្វើដូចម្ដេចដល់យើងគប្បីនឹងណាបាននៅរបស់យកមកបំបត្តិនៅការចាញ់គួររបស់នាងនឹងទៅនៅក្នុងពេលនោះដែរទីគោបានប្រគេនត្រីឆ្ពិនទៅនឹងត្រីឆ្ពិនហ្នឹងចំពោះភិក្ខុសង្ឃណាប្រមាណ500រូបទៅដែលមានព្រះសារីបុត្រហ្នឹងជាប្រធាននឹងទៅនៅក្នុងពេលនោះនឹងនាងនឹងក៏បានទាំងស្លៀកដណ្ដប់នៅសម្ពាត់ទាំងជាលុបដោយទឹកចោតទៅទឹកចោតនោះបានន័យថាជាសម្ពាត់ដែលនឹងជាលុបឡើងចេញជាពណ៌នៃសភាពបែបណាដែលគួរនឹងប្រើប្រាស់បានទឹកចោតនោះបានន័យថាទឹកវាចោតណាដែលដែលភិក្ខុសង្ឃយកកណាត់អីសយកទៅជាលុបកើតជាពណ៌បែបណាហ្នឹងអាចយកមកនឹងការនឹងយកមកដណ្ដប់ជាចីវរជាស្បង់បែបនឹងទឹកចោតដែរអញ្ចឹងពេលដែលនាងបានញ៉ាំទីដណ្ដប់នៅសម្ពាត់នឹងតែជាលុបដោយទឹកចោតអញ្ចឹងទៅគូបាននឹងចូលទៅណារោគភិក្ខុសង្ឃណាដើម្បីប្រគេនភ័ព្វនឹងប្រគេនហើយនឹងក៏បានអង្គុយណានៅក្នុងទីបំផុតណានៃអាសនៈណាដែលអង្គុយនៅពេលនោះនៅអង្គុយបរិភោគភ័ព្វទៅភ័ព្វដែលសល់អំពីប្រសងណានឹងទើបនៅក្នុងពេលនោះដែរនាងណាដែលនាងដែលមានគាត់ហ្នឹងណាក៏បានប្រាប់រឿងរ៉ាវហ្នឹងដល់មាតាបិតារបស់នាងមាតាបិតារបស់នាងហ្នឹងក៏បាននឹងធ្វើតាមសេចក្តីប្រាថ្នារបស់នាងអញ្ចឹងនាងចង់អីហ្នឹងគឺមាតាបិតារបស់នាងហ្នឹងក៏តែងតែនឹងធ្វើទៅតាមសេចក្តីត្រូវការរបស់កូនណាពីព្រោះតែកូនចាញ់គួរនឹងធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យការចាញ់គួររបស់នាងហ្នឹងស្ងប់រងាប់ទៅនឹងទើបរហូតមកដល់ទៅណា
កំរប់ថ្ងៃជា7គឺបានន័យថាអ្នកធ្វើមង្គលទាំងថ្ងៃមង្គលណាគឺមាតាបិតារបស់នាងក៏ណាបានទំនុកបំរុងពិខុប្រមាណ500រូបទៀតមានព្រះធម្មសេនាបដិសរិយពុទ្ធជាប្រធាននឹងដោយរស់នៃត្រីឆ្ពិននឹងដូចគ្នាអញ្ចឹងដែរទៀតណាគឺរឿងរ៉ាវដែលបានកើតឡើងហ្នឹងគឺអ្នកគួរឲ្យអស្ចារ្យហ្នឹងនឹងពីព្រោះថាណាស្ត្រីដែលចាញ់គួរណាទៀតដែលមហាទុគតៈបុរសនៅតែចាញ់កមបដិសន្ធិនៅក្នុងណាកូននៃស្ត្រីជាឧបថាករបស់ព្រះសារីបុត្រហ្នឹងមានអាការៈចង់ប្រគិនត្រីឆ្ពិនដល់នឹងព្រះវិខោសង្ឃអញ្ចឹងទៅណាចម្លែកខុសគេអញ្ចឹងទៅនឹងពីព្រោះថាផលទាំងដែលបានកើតឡើងមកហើយអំពីណាជាតិមុនដែលខ្លួនបានបំពេញដែលខ្លួនបានសន្សំមកអញ្ចឹងបានថាផលនៃការថ្វាយណានៅត្រីឆ្ពិន4ក្បាលនឹងដល់នឹងព្រះសម្មាសម្ពុទ្ធកសបៈនៅក្នុងអតីតកាលនឹងវាឲ្យផលអញ្ចឹងនឹងទើបទាននឹងឯងវាហូរមកឲ្យជាផលណាហូរមកឲ្យជាផលនឹងដល់ទីរុនឹងឯងដែលកើតមកហើយនឹងមកកើតមកហើយនឹងគឺទុក្ខតៈមហាបរោះនឹងឯងទៀតឯនោះដល់បាននឹងកើតមកអញ្ចឹងទៅនោះក៏ណែនៅក្នុងថ្ងៃដាក់ឈ្មោះទៅនៅក្នុងថ្ងៃដាក់ឈ្មោះឲ្យទីរូបហ្នឹងមានការបិតារបស់ទីរូបហ្នឹងក៏បានពោលថានឹងបបពេចលោកម្ចាស់ដល់ចម្រើនសូមលោកម្ចាស់មេត្តាឲ្យសិក្ខាបទទាំងឡាយដល់ទីស័ករបស់លោកម្ចាស់ចុះនឹងទើបព្រះធរៈសួរនឹងសួរថាអីតែស័កក្មេងនេះឈ្មោះអីនឹងពីព្រោះថាពេលដែលកើតមកអញ្ចឹងហ្នឹងក៏បានប្រគេនទីរុនឹងឯងដល់ព្រះសារីបុត្រដែរនឹងដូចជានឹងព្រះវិញ្ញាវិស័យតែសាក់សាមណេរអញ្ចឹងដែរទេនឹងគឺកើតឡើងមានអញ្ចឹងទេនឹងទើបនៅក្នុងណាសម័យនោះដែរទីមេតាបៃតាហ្នឹងក៏បាននឹងឆ្លើយប្រាប់ទៅដល់ព្រះទេរៈថាបព្វលោកម្ចាស់ដល់ចម្រើនចាប់តាំងអំពីទីរុនេះបដិសន្ធិនៅក្នុងផ្ទៃកាលណាមនុស្សល្ងីល្ងើក៏ថ្លង់នឹងក៏បានคลายទៅជាមនុស្សឆ្លាតវាងវៃនឹងស្ដាប់ឮនឹងពីព្រោះតែបុត្ររបស់ខ្ញុំនឹងដែលបានកើតមកហើយអញ្ចឹងក៏បៃតាឈ្មោះថាបណ្ឌិតទីរុចាស់នឹងទើបព្រះទេរៈនឹងក៏បានឲ្យនៅសិក្ខាបទទៀតនឹងឲ្យដល់ទីរូបនោះនឹងចាប់តាំងអំពីថ្ងៃដែលនឹងបណ្ឌិតទីរូបនឹងកើតមកទាំងការគិតបានន័យថាចំណេះវិជ្ជាឬថាភាពឆ្លាតវៃអីហ្នឹងទៀតរបែងកើតឡើងដល់មេត្តាបិតានឹងដូចថាមានបញ្ញាអញ្ចឹងណានឹងទើបនៅក្នុងទីនោះដែរទីក៏ណាមេត្តាបិតានោះក៏គិតថាកូនអញកើតមកហើយដូចជាមានបញ្ញាឆ្លាតនឹងអញ្ចឹងមិនគូទម្លាយនៅអាជាស័យរបស់បុត្រនឹងទេនឹងទើបនៅក្នុងទីនោះឯងទៀតទីរូបនឹងឯងបានវ័យចម្រើនមានប្រមាណអាយុណា7ខួបនឹងក៏បានពោទកម្មយកាថាបព្វមេត្តាខ្ញុំនឹងបួសក្នុងសំណាក់ព្រះធរៈនឹងក៏នឹងមេតាបិតារបស់ទីរូបនឹងក៏បានពោលថាមរៀលកូនសម្លាញ់បានបើកូនចង់ទៅបួសអាចទៅបួសបានអត់អីទេអញ្ចឹងមេតានឹងក៏បាននឹងគិតទុកណាគិតទុកថានឹងណាមិនទម្លាយនៅណាសេចក្តីប្រាថ្នារបស់កូនទេណាគឺអត់អញ្ចឹងទេនឹងចាំពេលដែលកូននឹងអាចមានចិត្តក្តីប្រាថ្នាចង់ទៅបួសហ្នឹងក៏បាននិមន្តព្រះធរៈទៅគឺព្រះសារីបុត្រនឹងឯងមកឆាននៅក្នុងផ្ទះហ្នឹងនឹងឆានផាត់ហ្នឹងហើយក៏បានពោទកម្មព្រះធរៈថាបព្វលោកម្ចាស់ដល់ចម្រើនទាសៈរបស់លោកម្ចាស់នេះប្រាថ្នាចង់បួសខ្ញុំព្រះអង្គនឹងនាំក្មេងហ្នឹងទៅកាន់វិហារនៅក្នុងវិហារលានី
ដឹងជន់នៅក្នុងពេលនោះដែរទានព្រះធារៈហ្នឹងក៏បាននឹងត្រឡប់ទៅវត្តវិញទៀតហ្នឹងក៏នឹងមេត្តាបិតារបស់ទេសៈទីរុហ្នឹងក៏បាននឹងឲ្យប្រជុំនៃពពុញាតទៀតនឹងហើយក៏បានពោលថានឹងមនុស្សអ្នកដល់ចម្រើនទាំងឡាយថ្ងៃនេះពួកយើងនឹងធ្វើនៅសក្ការៈដែលយើងគូធ្វើតបុត្ររបស់យើងណាដែលនៅក្នុងការដែលបុត្ររបស់យើងនៅជាគូគោះយើងគាត់បីតុបតែងឲ្យស្អាតល្អឲ្យដូចជាសភាពនៃមនុស្សដែលមានមង្គលនឹងទៅពេលដែលពូលអញ្ចឹងរួចហើយបានរៀបចំចាត់ចែងនៅគ្រឿងសក្ការៈទាំងយ៉ាងច្រើននឹងដើម្បីនាំនៅទេសៈទីរុនឹងឯងទៅនឹងប្រគេនដល់ព្រះសារីបុត្រនៅឯវិហារទៀតពេលទៅដល់នោះក៏បាននឹងប្រគល់ឲ្យព្រះធេរៈព្រះធេរៈនឹងក៏មានតែដាក់ដីកាថាក្មេងនឹងមកបួសឬណាទៅពីតាបេតាថាបិទមែនហើយនឹងទៅព្រះធេរៈនឹងលោកពោលថាបើអញ្ចឹងបើចូលមកបួសនោះក៏នឹងមកបួសចោលនឹងពោះព្រះសារីបុត្រនឹងក៏ណាលោកដឹងនៅអាជាស្រ័យទានរបស់ទីរុនឹងដែរនឹងទើបនៅក្នុងពេលនោះដែរនឹងព្រះធេរៈនោះក៏បានប្រាប់ទៅទីរុនឹងថាព្រះធេរៈនឹងទៅបានពូលនឹងទៅការព្រះទីរុនឹងថាការបុះនេះជាទឹកដែលធ្វើដោយលំបាកការដែលទីរុនោះទាំងបានស្ដាប់ហើយគាត់នៅតែអះអាងថាខ្ញុំប្រកណ្ណានឹងបុះខ្ញុំប្រកណ្ណានឹងបុះហើយខ្ញុំនឹងស្ដាប់នៅអវាទរបស់លោកម្ចាស់នឹងទើបបានពោលថាបើដូច្នោះអ្នកចូលមកចោះយើងនឹងបំពោះឲ្យទៅនឹងនៅក្នុងពេលនោះដែរទៀនកំពុងតែកោទៅណែនៅកំពុងតែកោសក់ឲ្យទីរុនោះទៀននឹងមាននឹងទឹកដែរជោគពេញក្បាលផងនោះទៀននឹងដែលព្រះធេរៈលោកបានប្រាប់ទៅនោះបានប្រាប់អំពីតច្ចបញ្ចកកម្មដ្ឋាននឹងហើយគោបំពួននៅក្មេងនោះទៀនសំបីតមានដាបិតារបស់បណ្ឌិតសាមណេរនោះក៏នៅក្នុងវិហារនឹងអស់7ថ្ងៃណែអត់បានត្រឡប់ទៅទៀតឯងណាគឺនៅក្នុងវិហារនឹង7ថ្ងៃទៀតផ្លែទៀនចំពោះព្រះភិក្ខុសង្ឃមានប្រពុតជាប្រធានដោយរស់នៃត្រីឆ្ពិនតែម្យ៉ាងឯងណែនៅក្នុងរយៈកាល7ថ្ងៃហ្នឹងណាហើយនោះនៅក្នុងថ្ងៃទី7ហ្នឹងទៀនវិលីលងាចហ្នឹងពុកមេដាបិតារបស់ទីសកសាមដែរព្រមទាំងពពួកនៃញាតទាំងឡាយហ្នឹងក៏បាននឹងត្រឡប់ទៅផ្ទះវិញទៅហើយលោកដល់ថ្ងៃទី8ព្រះធេរៈបាននាំសាមណេរនោះទៅជាមួយទៅនឹងទៅជាមួយណែប៉ុន្តែតែព្រះតែសាមណេរនោះបានបដិសេធថាមិនទៅទេអញ្ចឹងព្រះធេរៈនឹងអត់យកទៅទេនឹងណែពិគ្រោះថាញ៉ាព្រះធេរៈលោកបានដឹងទេនឹងពេលអញ្ចឹងទៅលោកព្រះធេរៈសួរហេតុអីបានសាមណេរឯងមិនទៅនឹងទើបសាមណេរឆ្លើយថាព្រោះការស្លៀកដណ្ដប់ចីវរនិងការកាន់បាតឬអរិយាបត្ររបស់សាមណេរខ្ញុំនេះមិនទាន់នាំមកនៅសេចក្ដីជ្រះថ្លានៅឡើយទេម្យ៉ាងទៀតព្រះធេរៈនៅមានណាក្នុងកិច្ចវត្តដែលត្រូវធ្វើណានៅក្នុងវិហារម្យ៉ាងទៀតព្រះធេរៈកាលដែលភិក្ខុសង្ឃចូលទៅកាន់ស្រុកហើយនិមន្តទៅកាន់វិហារទាំងមូលដែលតែណានិមន្តទៅបណ្ឌបាទនៅក្នុងស្រុកនឹងអំពីទាំងញាតិញោមនិងពុទ្ធបរិស័ទអីជាដើមក្តីអញ្ចឹងនឹងសាមណេរនឹងគិតថានឹងអត់មានអ្នកណានៅក្នុងវត្តទេអញ្ចឹងនឹងខ្លួននឹងក៏បានប្រាប់ទៅព្រះធេរៈនឹងថាខ្ញុំព្រះអង្គនឹងនៅក្នុងវត្តដើម្បីបោសចាស់នៅទីនៅរបស់ភិក្ខុទាំងឡាយដែលមិនទាន់បានបោស
នឹងចឹងតាមម្ដេនឹងតូចទៀតតែយុ7ឆ្នាំឆ្លាតវាវ័យទៀតបាននឹងប្របងទីនឹងឯវិខគួងអាស្រ័យនៅព្រមទាំងដងទឹកសម្រាប់ឆានប្រើប្រាស់អីផ្សេងផ្សេងទាំងទឹកនឹងទៀតដាក់នៅក្នុងភាពពេញពេញទៀតនឹងភាជាអ្នកណាដែលគ្មានទឹកហ្នឹងគឺសាមណេរហ្នឹងដងដាក់ពេញទាំងអស់ទៀតនឹងរៀបចុកទុកដាក់នៅលើក្រែនឹងក្បែរតាំងឯជាដើមចឹងដែរពិខុទាំងឡាយហ្នឹងឯងដែលអាស័យធម្មតាហ្នឹងឯងនឹងតែងតែមានការលៀងព្រះបាទនឹងលោកនឹងប្រភពឯជាដើមចឹងសាមណេរហ្នឹងឯងរៀបចំទុកដាក់នឹងឲ្យមានរបៀបរៀបរយល្អទៅសុំឲ្យតែពុទ្ធវិខទាំងឡាយហ្នឹងឯងប្រើប្រាស់ហើយទុកដាក់មិនមានរបៀបរៀបរយសាមណេរហ្នឹងឯងចូលទៅនឹងរៀបចំឲ្យមានរបៀបរៀបរយល្អទៅនឹងពេលដែលរៀបចំរៀបរយល្អអញ្ចឹងទៅនឹងក៏ណាព្រះសារីបុត្រទាំងព្រះសារីបុត្រនឹងលោកបាននិមន្តទៅបិណ្ឌបាតក្រោយគេទៀតទើបនៅក្នុងពេលនោះព្រះទេរៈលោកបានគិតថានឹងកុំឲ្យពួកបណ្ឌិតរដ្ឋីនឹងឯងចូលមកកាន់វិហារនឹងតែឌីលឬក៏ថានឹងមើលងាយនៅទីអង្គុយនៃពួកសាវករបស់សមណគោដំនឹងអញ្ចឹងទៅនោះព្រះសារីបុត្រនឹងក៏លោកបានជួយរៀបចំដែរនឹងជួយរៀបចំចាត់ចែងណានៅក្នុងនឹងវិហារនឹងអញ្ចឹងទៅតាមទើបបានចូលទៅបិណ្ឌបាតក្រោយគេអញ្ចឹងនឹងទើបនៅក្នុងថ្ងៃនោះឯងទៅព្រះទេរៈនឹងលោកនឹងបានឲ្យសាមណេរនឹងទៅបិណ្ឌណាទៅបិណ្ឌជាមួយព្រះទេរៈនឹងទួលទៅបានណាអញ្ចឹងទៅសាមណេរនឹងក៏បានកាន់យកបាតនៅជីវរនឹងឯងចូលទៅកាន់សុខក្រោយគេនឹងគឺទៅជាមួយនឹងណាព្រះធម្មសេនាបតីសារីបុត្រនឹងទៅនឹងសាមណេរទាំងពីរដែលចូលទៅបិណ្ឌបាតជាមួយនឹងឧបជានឹងក៏បានឃើញប្រឡាយទឹកនឹងបានឃើញប្រឡាយទឹកមួយនឹងទៀតដែលនៅតាមផ្លូវនឹងក៏បានសួរព្រះទេរៈសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនតើនេះជាអ្វីណែឃើញទឹកហូរណាហើយក៏សួរនឹងសួរព្រះទេរៈតើនេះជាអ្វីព្រះទេរៈក៏ឆ្លើយថាមនីលសាមណេរនេះជាប្រឡាយទឹកនឹងសាមណេរក៏បានសួរទៅទីថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនគេធ្វើប្រឡាយទឹកຕົកនឹងដើម្បីអ្វីណែព្រះទេរៈលោកឆ្លើយថាគេធ្វើប្រឡាយទឹកនេះគឺទុកសម្រាប់បង្ហូរទឹកអំពីទីដីដីផ្សេងផ្សេងនឹងដូចជាធ្វើឲ្យដើមហូរតម្រង់ទៅតាមស្ទឹងនិងហូរតម្រង់ទៅតាមស្រែរបស់គេអីជាដើមញ៉ាំទើបតាមរ៉េនឹងសួរទៅទីថាបងប្អូនលោកម្ចាស់ដល់ចម្រើនតើទឹកនឹងមានចិត្តដែរឬទេនឹងសួរអញ្ចឹងណានឹងយើងទៅតែស្ដាប់សំនួររបស់ព្រះធរៈនឹងហាក់ដូចថានឹងសួរដូចឆោតណាលឿននឹងដូចឆោតថានឹងថាសួរថាតើទឹកនឹងមានចិត្តដែរឬទេនឹងព្រះធរៈនឹងក៏ឆ្លើយថាមនីលសាមណេរទឹកនឹងអត់មានចិត្តទេនឹងសាមណេរនឹងក៏សួរទៅទៀតបងប្អូនលោកម្ចាស់ដល់ចម្រើនជំនទាំងឡាយរមែងបង្ហូរទឹកដែរមិនមានចិត្តបែបនេះទៅកាន់ទីដែលខ្លួននឹងប្រាថ្នាចង់បានបានឬណាសួរអញ្ចឹងនឹងបេតិរៈឆ្លើយថាអញ្ចឹងហើយសាមណេរនឹងជន់ទាំងឡាយនឹងអញរំលែងធ្វើទឹកទាំងឡាយឲ្យហូរទៅតាមផ្លូវនឹងប្រឡាយដែរដែលគេប្រាថ្នាចង់បានណាទៅសាមណេរហ្នឹងក៏មាននៅសេចក្តីត្រេះរ៉ះថាបើសិនបើជាជន់ទាំងឡាយបង្ហូរទឹកដែលមិនមានចិត្តបែបនេះនឹងទៅកាន់ទីដែលខ្លួនប្រាថ្នាបានហើយបានហើយនឹងធ្វើការងារទាំងឡាយបានហើយចុះហេតុដូចម្ដេចនោះនឹងបានដល់មនុស្សទាំងឡាយនឹងឯងមានចិត្តពិតពិតមិនអាចដើម្បីនឹងធ្វើចិត្តរបស់ខ្លួនឲ្យប្រព្រឹត្តទៅនៅក្នុងអំណាចនៃការបំពេញសមណធម៌បាននឹងសុព្រះសេរ៉ាអញ្ចឹងនឹងដូចជាការនឹងគិតពិចារណាខ្លួនឯងអញ្ចឹងណែអញ្ចឹងពេលដែលមាននៅសេចក្តីត្រេះរ៉ះកើតឡើងអញ្ចឹងទៅនឹងក៏អ្នកនិមន្តទៅខាងមុខទៀតពេលដែលនិមន្តទៅដល់ខាងមុខនឹង
បានឃើញពួកជាងសណាជាងធ្វើព្រួញនឹងកំពុងតែយកកូនព្រួញនឹងឯងយកមករោលភ្លើងនឹងដែលពួនពត់ឲ្យវាត្រង់ល្អស្អាតទៅសាមណេរសម្លឹងមើលដោយកន្ទុយភ្នែកពត់ឲ្យត្រង់ណានឹងហាក់ដូចតែយើងបិទភ្នែកមកខាងហើយសម្លឹងនៅព្រួញនឹងឲ្យត្រង់ចឹងដែរសាមណេរមើលអញ្ចឹងណាហើយជាងព្រួញនឹងគេធ្វើព្រួញនឹងគេតែធ្វើអញ្ចឹងនឹងតែងតែនឹងមានការសម្លឹងមានការពត់នៅព្រួយនឹងឯងឲ្យត្រង់អញ្ចឹងណានឹងទើបនៅក្នុងពីនោះដែរនឹងក៏បានសួររិះសាមណេរសួរថាបើប៉ិលលោកម្ចាស់ដូចណាពួកជនទាំងអស់នោះគេកំពុងធ្វើអីណាព្រះទេរៈនឹងក៏ឆ្លើយថាមរិះសាមណេរជនទាំងអស់នោះគេកំពុងធ្វើព្រួយនឹងសាមណេរសួរទីថាបើប៉ិលលោកម្ចាស់ដូចណាព្រួយនឹងគេធ្វើដើម្បីអ្វីនឹងព្រះទេរៈលោកឆ្លើយថាមរិះសាមណេរព្រួយនេះគឺគេយកកំណប់ឈើណាយកកំណប់ឈើយកមករួលភ្លើងហើយក៏ពត់ឲ្យត្រង់ឲ្យមានសភាពដូចជាព្រួយយ៉ាងណាទៅជាព្រួយពិតៗដល់សាមណេរក៏សួរទៅទីថាបងប្អូនលោកម្ចាស់ដ៏ចម្រើនតើកូនសនេះមានចិត្តដែរឬទេនឹងសួរអញ្ចឹងណានឹងទៅព្រះទេរៈឆ្លើយថាមនីលសាមណេរព្រួយនឹងអត់មានចិត្តទេនឹងពេលនោះសាមណេរគិតទៀតនឹងគិតឡើងទៀតថាបើសិនបើជាមនុស្សទាំងឡាយនេះនឹងយកនៅកំណាត់ឈើដែលមិនមានចិត្តសោះនឹងយកមករោលភ្លើងយកមកពត់ឲ្យត្រង់ធ្វើជាកូនសរបានតែចុះហេតុដូចនេះបានតែមនុស្សទាំងឡាយនឹងឯងមានចិត្តដែលនឹងអាចដឹងនឹងអាចកំណត់អ្វីបានដែលប្រព្រឹត្តទៅបានយ៉ាងនេះណាហេតុអីបានថាមិនព្រមធ្វើចិត្តទូមានចិត្តនឹងឲ្យត្រង់ត្រូវល្អនឹងឲ្យស្ថិតនៅក្នុងអំណាចនៃសាបនធម៌នឹងដូចនេះទៅវិញណានឹងមានការគិតអញ្ចឹងដែរទើបនៅក្នុងពេលនោះដែរនឹងសាមណេរបានពិចារណានៅក្នុងព្រួយនឹងហើយគាត់និមន្តទៅមុខទៀតនៅពេលដែលនិមន្តទៅខាងមុខបន្តិចឃើញពពួកជនទាំងឡាយគេកំពុងតែឈូសឈើទៀតធ្វើនៅគ្រឿងតបានសម្ភារៈផ្សេងផ្សេងទៀតមានខ្នងកង់និងឲ្យទៅជាដុំនៃរទេះអីជាដើមក៏បានសួរព្រះទេរៈទៀតថាបបិទ្ធលោកម្ចាស់ដល់ចម្រើនពួកជនទាំងអស់នោះជាអ្វីដែរនឹងព្រះទេរៈនឹងក៏ឆ្លើយថាមនីលសាមណេរជនទាំងអស់នោះគឺជាជាងឈើនឹងក៏សួរទៅទៀតថាបបិទ្ធលោកម្ចាស់ដល់ចម្រើនឯជនទាំងអស់នោះគេធ្វើអីដែរណាទៅព្រះទេរៈលោកឆ្លើយថាមនីលសាមណេរគេយកឈើមកឈូសហើយធ្វើឲ្យទៅជាកង់រទេះជាដើមហ្នឹងណាអ្នកសាមណេរក៏សួរទៅទីទៅអត់អត់ទាន់អស់ឆ្ងល់ដល់សួរទៅថាបបិទ្ធលោកម្ចាស់ដល់ចម្រើនឯឈើទាំងអស់នោះមានចិត្តដែរឬទេនឹងព្រះទេរៈលោកឆ្លើយថាមិនមានចិត្តទេនឹងទើបនៅក្នុងគ្រានោះដែរទាំងសាមណេរមាននៅសេចក្តីត្រេះរេះដែរដែលនៅក្នុងជាងឈើនោះដោយសភាពណានៃការរលឹកទៅដល់ចិត្តនឹងព្រួយអញ្ចឹងដែរនឹងទើបពេលនោះដែរមាននៅសេចក្តីត្រេះរេះថាបើសិនបើជានឹងជន់ទាំងឡាយកាន់យកនៅកំណាត់ឈើនឹងដែរមិនមានចិត្តមកធ្វើជាកង់រទេះជាដើមបានដែលចុះហើយល្បីបានដល់មនុស្សទាំងឡាយនឹងឯងមានចិត្តដែរនឹងមិនបានធ្វើចិត្តរបស់ខ្លួននឹងឲ្យខិតនៅក្នុងអំណាចនឹងដើម្បីបំពេញនៅសាមណៈធម៌ទៅណានឹងសាមណេរបានឃើញនឹងហេតុនឹងដែលបានកើតឡើងចឹងក៏បានសួរទៅនឹងព្រះទេរៈថាបបិទ្ធលោកម្ចាស់ដល់ចំណានប្រសិនបើនឹងលោកម្ចាស់កាន់បាត់នឹងចីវររបស់លោកម្ចាស់បានណែសួរចឹងណានឹងថាបបិទ្ធលោកម្ចាស់ដល់ចំណានប្រសិនបើជាលោកម្ចាស់កាន់បាត់នឹងចីវររបស់លោកម្ចាស់បានខ្ញុំម្ចាស់នឹងត្រឡប់ទៅវិញនឹងពីព្រោះថាសាមណេរនឹងឯងកាន់យកបាត្រព្រះសិរីបុត្រនឹងព្រះសិរីបុត្រលោកនិមົນណាអង្ដោយនឹងបកាយទៅទីណានឹងប៉ុន្តែសាមណេរនឹងកាន់បាត្រព្រះទេរៈនឹងទើបសួរនឹងសួរទៅដល់នឹងព្រះទេរៈនឹងប្រសិនបើជាព្រះទេរៈលោកកាន់បាត្របានខ្ញុំព្រះអង្គនឹងត្រឡប់ទៅ
ត្រឡប់ទៅវត្តវិញដែរព្រះធរៈនឹងក៏នៅក្នុងពេលនោះដែរទៀតមិនបានញ៉ាំងចិត្តឲ្យកើតឡើងថាសាមណេរក្មេងនេះនឹងបុះអំបាញ់មិននេះនឹងតាមយើងមកហ៊ានពូយ៉ាងនេះជាមួយនឹងយើងហើយក៏ត្រឡប់បែរជាពូថាមនីលសាមណេរនឹងអ្នកនឹងចូលនាំបាបនឹងមកឲ្យយើងចោះហើយព្រះសារីបុត្រក៏ទទួលបាបនឹងចៃវរអញ្ចឹងទៅនឹងសាមណេរនឹងឯងក៏ត្រឡប់ទៅវិញដែរនឹងត្រឡប់ទៅនឹងកាន់វិហារវិញទាំងពេលនោះដែរនឹងសាមណេរពេលដែលនឹងព្រះសារីបុត្រនឹងលោកបានទទួលយកបាបហើយក៏បានថ្វាយបង្គំឧបជារបស់ខ្លួននឹងហើយក៏ត្រឡប់ទៅវិញនឹងក៏បានប្រាប់ព្រះទេរៈថាបើប៉ុលោកម្ចាស់ដល់ចម្បានប្រសិនបើលោកម្ចាស់នាំយកអាហារមកដើម្បីខ្ញុំប្រកាសណាសូមលោកម្ចាស់នាំយកព្រោះនៃត្រីឆ្ពិនមកចុះបានហើយនឹងនៅក្នុងពេលនោះដែរព្រះទេរៈនឹងក៏សួរថាមនីលសាមណេរនឹងតើយើងនឹងបានត្រីឆ្ពិននឹងមកអំពីទីណាសាមណេរនឹងក៏បានណាឆ្លើយទៅដល់ព្រះទេរៈនឹងថាបើមិនបាននឹងដោយបុណ្យរបស់លោកម្ចាស់ទេក៏គង់នឹងបានដោយបុណ្យរបស់ខ្ញុំប្រកាសណាដែរនឹងពេលនោះព្រះទេរៈលោកកថាអន្តរាយនឹងគប្បីមានដល់សាមណេរក្មេងនឹងដែលគង់នៅខាងក្រៅនឹងទើបឲ្យនឹងកូនសោនឹងទើបឲ្យកូនសោនឹងទៅដល់សាមណេរនឹងពីព្រោះថាសាមណេរនឹងត្រឡប់ទៅកាន់វត្តហើយនឹងមិនមានសោចូលក្នុងបន្ទប់ចូលក្នុងកុដិអញ្ចឹងក៏បានឲ្យកូនសោទៅដល់សាមណេរព្រមទាំងប្រាប់សាមណេរនឹងថាមនីលសាមណេរអ្នកបើកទ្វារបន្ទប់របស់ខ្ញុំណាបើកទ្វាររបស់បន្ទប់ព្រះទេរៈហ្នឹងហើយចូលទៅគង់នៅខាងក្នុងចោះនឹងសាមណេរក៏បានទៅធ្វើតាមពាក្យរបស់ព្រះទេរៈទៀតក៏បាននៅក្នុងពេលនោះទៀតក៏បានញ៉ាំងញៀនឲ្យប្រព្រឹត្តទៅនៅក្នុងរាជកាយរបស់ខ្លួននឹងហើយអង្គុយពិចារណានៅក្នុងអត្តភាពរបស់ខ្លួនទូមានចិត្តរបស់ខ្លួននឹងដែរទៀតទើបនៅក្នុងពេលនោះដែរទៀតសកតិវរៈទៀតនឹងដែលនឹងអង្គុយនៅលើអាសនៈនឹងអាសនៈរបស់សកៈទេវរាជក៏បានដល់នៅសភាពក្តៅទៀតគឺដោយនឹងទេជានុភាពនៃគុណរបស់សាមណេរនឹងដែរទៀតក៏សកៈទេវរាជនឹងលោកបានពិចារណាទាំងថាមានហេតុអ្វីកើតឡើងនោះនឹងពេលដែលបានពិចារណាអញ្ចឹងទៅក៏ឃើញថាបណ្ឌិតសាមណេរនឹងបានប្រគិនបាទនឹងជីវៈដល់អុពជាទាំងហើយបានត្រឡប់មកកាន់វិហារវិញនឹងដោយតាំងចិត្តថានឹងពេញសមណធម៌នឹងអញ្ចឹងទៅប្រអិននឹងថាយើងក៏គួរនឹងទៅក្នុងទីនោះដែរយ៉ាងលុះតែគិតអញ្ចឹងទៅក៏បាននឹងត្រាស់ហៅមហារាជទាំង4មកទៀតនឹងគឺនឹងស្ដេចចតុលោកក៏បានទៀតមានព្រះបាទវិរោហកៈព្រះបាទវិរុលបកៈក៏បានកវេរៈនិងព្រះបាទតរៈថាអីជាដើមហ្នឹងមកខាក៏ត្រាស់ទៅកាន់នឹងចតុលោកក៏បានហ្នឹងថាមនាលអ្នកដ៏ចម្រើនទាំងឡាយអ្នកទាំងឡាយចូលទៅដេញបាក់សីដែលធ្វើសម្លេងជជែកចាច់នៅក្នុងព្រៃចិត្តវិហារហ្នឹងឲ្យជិះចេញទៅហើយរក្សាការពារនៅក្នុងកន្លែងមណ្ឌលជុំវិញហ្នឹងហ្នឹងអញ្ចឹងទៅហ្នឹងក៏បានចាក់ត្រឡោកក៏បានហ្នឹងក៏បានទៅអញ្ចឹងហ្នឹងបានទៅភ្លាមអញ្ចឹងទៅហើយក៏នឹងប្រអិនហ្នឹងក៏បានត្រាស់ទៅកាន់នឹងចន្ទទេវបុត្រថាមនាលចន្ទៈនឹងអ្នកហ្នឹងចូលទៅទុកមណ្ឌលនៃព្រះច័ន្ទនឹងហើយក៏ត្រាស់ទៅកាន់សូរិយៈទេវបុត្រថាមនីសូរិយៈអ្នកនឹងចូលទៅទុកមណ្ឌលនៃព្រះអាទិត្យនឹងបានន័យថាចន្ទតេទេវបុត្រនឹងទៅទុកនៃមណ្ឌលព្រះច័ន្ទនឹងអត់ឲ្យដើរហើយព្រឹងឲ្យសូរិយៈទេវបុត្រនឹងក៏ចឹងដែរទៅទុកនៃនឹងព្រះអាទិត្យនឹងគឺអត់ឲ្យព្រះអាទិត្យដើរទេនឹងអត់ឲ្យដើរទេឲ្យនៅនឹងតកអញ្ចឹងទៅនឹងអញ្ចឹងទៅនោះក៏នៅក្នុងពេលនោះដែរទៀតសកៈទេវរាជហ្នឹងក៏នឹងមាននៅ
ថាធ្វើនៅសេចក្តីការពារទៀតនៅក្នុងនឹងអាវាសទៀតក្នុងដើម្បីការពារសាមណេរទាំងទៀតនៅក្នុងណែវិហារនឹងឯងទៅសំបីតែសំលេងនៃស្លឹកឈើជ្រុះនឹងក៏មិនឲ្យមានឮដែរតែណាការពាររវាំងយ៉ាងហ្នឹងណានឹងពីព្រោះតែនឹកឃើញថាគុណរបស់សាមណេរនឹងឯងដែលបានបំពេញដែលបានប្រព្រឹត្តឲ្យដល់ល្អអញ្ចឹងដែលធ្វើឲ្យក្តៅដល់អាសនៈរបស់សកទេវរាជនឹងសកទេវរាជនឹងឯងក៏មានអាជាស្រ័យនឹងចុះមកជួយរវាងការពារឲ្យអញ្ចឹងទើបនៅក្នុងពេលនោះដែរចិត្តរបស់សាមណេរនឹងក៏នឹងជាចិត្តដែលមានអារម្មណ៍មូលតែមួយទេនឹងពិចារណានៅក្នុងអត្តភាពនឹងនៅក្នុងពេលនោះទៀតក៏ប៉ុន្តែពិចារណានៅក្នុងអត្តភាពរបស់ខ្លួនដែលបានកើតមកហើយនឹងបានសម្រេចណាផល3នឹងគឺសោតាបតិផលសកទាគីវិផលនិងអនាគីផលនិផលនៅក្នុងគណៈពេលនោះដែរទេនឹងគឺនៅក្នុងគណៈពេលដែលមិនទាន់ទទួលផលទេចំណែកឯព្រះធិរៈវិញទៀតលោកបានគិតថាសាមណេរដែលគួរនៅក្នុងវិហាររបស់យើងយើងនឹងបានទៅភោជនដែលជាទីប្រាថ្នារបស់លោកនៅក្នុងតកូលឯណោះដូច្នោះហើយនឹងអញ្ចឹងក៏បានណាស់ទៅកាន់តកូលឧបតហាគឺដែលប្រកបដោយសេចក្តីស្រឡាញ់ណាស់និងសេចក្តីគោរពណាស់នឹងទៅនៅក្នុងថ្ងៃនោះដែរទាំងពួកមនុស្សទាំងឡាយនឹងមិនដឹងថាបានត្រីឆ្ពិនមកពីណាទេចាំក៏កមែនទេនឹងហាក់ដូចថាកើតឡើងដោយបុណ្យរបស់នឹងសាមណេរនឹងអញ្ចឹងថាត្រីឆ្ពិននឹងស្រាប់តែនឹងពពួកជនទាំងឡាយនឹងមិនដឹងថាបានត្រីនឹងមកពីណាត្រីនឹងច្រើនក្រៃលែងមែនទេនឹងអង្គុយជារងចាំព្រះធិរៈនឹងទេនឹងអង្គុយរងចាំព្រះធម្មសនាបដិសរីបុត្រនឹងឯងមកដើម្បីប្រគេននៅភ័ស្សនឹងមានត្រីឆ្ពិននឹងជាដើមនឹងមកហូបត្រីឆ្ពិនទេមិនមែននឹងប្រគេនត្រីឆ្ពិនទាំងរស់ទេនឹងអញ្ចឹងទៅគុយចាំមើលនឹងព្រះធិរៈទៅទៅនៅក្នុងពេលនោះដែរទៀតពពួកជនទាំងឡាយបានឃើញព្រះធិរៈទៀតកំពុងតែនិមន្តមកអញ្ចឹងក៏បានពោលទៅកាន់ព្រះធិរៈទៀតថាបងប្អូនលោកម្ចាស់ដ៏ចម្រើនបងប្អូនលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់និមន្តមកខាងនេះនឹងជាការល្អប្រពៃណាស់ដែលព្រះធិរៈនឹងនិមន្តមកអញ្ចឹងទៅព្រះធិរៈនឹងក៏បាននិមន្តចូលទៅណែក្នុងផ្ទះដែលជាឧបទានរបស់ខ្លួនទៅណែដែលត្រូវជាញាតិរបស់សាមណេរនឹងអញ្ចឹងព្រះធិរៈលោកបានចូលទៅខាងក្នុងផ្ទះទៀតនឹងឪពុកនៃញាតិនឹងសាមណេរក៏បានប្រគេនយាគូនឹងរបស់ដែលគូទំពាស៊ីអីជាដើមហើយបានប្រគេននឹងនៅចង្ហាន់បណ្ឌបាទៅព្រមទាំងមហោបដែលធ្វើឡើងដោយត្រីឆ្ពិននឹងឯងប្រគេនដល់ព្រះធិរៈទាំងនឹងទៅព្រះធិរៈនឹងណែនឹងលោកបានឆានរួចរាល់ហើយនឹងហើយក៏នឹងពពុះនៃញាតិទាំងឡាយដែលបានប្រគេននៅចង្ហាន់បណ្ឌបាទនឹងដល់នឹងព្រះធិរៈនឹងព្រះធិរៈនឹងគូនឹងបាននឹងធ្វើផតតាហើយនឹងគូបានចេញទៅនឹងពេលដែលបានចេញទៅទីពួកមនុស្សម្នានឹងជាច្រើននឹងក៏បានប្រាប់ថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់នឹងនិមន្តឆាន់នៅចង្ហាន់នឹងចូលនឹងនៅក្នុងពេលនោះដែរទាំងណាណាពពួកជននឹងក៏បានប្រាប់ទៅទីថាសូមឲ្យលោកម្ចាស់ឆាន់នៅផ្ាត់ហ្នឹងដែលនាំទៅហ្នឹងឆាន់នៅផ្ាត់ហ្នឹងឲ្យស្រេចរួចរាល់ទៅនឹងមិនថាឯព្រះធិរៈលោកមិនបានឆាន់អីទេនឹងលោកក៏បានដាក់នឹងនៅក្នុងបាតហើយពពួកជនទាំងអស់ហ្នឹងក៏បានយកចង្ហាន់បណ្ឌបាតព្រមទាំងត្រីជីវិនអីថែមនឹងយកមកប្រគេនដល់ព្រះធិរៈទៀតព្រះធិរៈនោះក៏បានដាក់នៅក្នុងបាតអញ្ចឹងទៅព្រះធិរៈលោកគិតថាសាមណេររបស់យើងឃ្លានទៅហើយអាត្មានេះហើយនឹង
នឹងចឹងទៅគោព្រះធរៈនឹងលោកចេញពីផ្ទះនឹងនិមន្តទៅកាន់វត្តនឹងទាំងយ៉ាងរហ័សរហួនណាននឹងខ្លាចសាមណេរនឹងអត់ចង្ហាន់ទៅទៅនៅក្នុងថ្ងៃនោះដែរទៀតសូម្បីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏ព្រះអង្គទួងនឹងយ៉ាងសោយអំពីព្រលឹមដែរអ្នកសោយសង្ហានតាំងពីព្រលឹមនឹងហើយគោព្រះអង្គនឹងបានស្ដេចចូលទៅកាន់វិហារចឹងដែរនឹងពិចារណាថាបណ្ឌិតសាមណេរដែលឲ្យបាទនឹងជ័យវល់ដល់ឧបជារបស់លោកហើយត្រឡប់មកវិញដោយតាំងចិត្តថានឹងបំពេញសមណធម៌កិច្ចនៃបព្វជិតរបស់សាមណេរសម្រេចហើយឬក៏មិនទាន់សម្រេចទេព្រះអង្គពិចារណាមើលឃើញចឹងនឹងទើបព្រះអង្គទ្រង់ជ្រាបថាសាមណេរនេះបានដល់ហើយនៅផល3ទេតើនេះនឹងទើបព្រះអង្គពិចារណាថាឧបនិស្ស័យរបស់ព្រះអរហន្តរមែងប្រកាសកើតមានដល់សាមណេរនេះដែរឬទេនឹងព្រះអង្គពិចារណាអញ្ចឹងនឹងទើបព្រះអង្គទ្រង់ឃើញថានឹងឧបនិស្ស័យនឹងដែលកើតមានដល់សាមណេរនោះគឺរមែងកើតឡើងមុនផុតណាកើតឡើងមុនផុតបានន័យថានឹងសម្រេចជាព្រះអរហន្តមុនពេលព្រះសារីបុត្រនាំផាត់យកមកដល់នឹងចឹងទៅនៅក្នុងគ្រានោះដែរនឹងព្រះសម្មាសម្ពុទ្ធនឹងក៏ព្រះអង្គតែទ្រង់ត្រេះរេះថាសារីបុត្រនាំផាត់មកដើម្បីនឹងសាមណេរនេះយ៉ាងបញ្ញាដូចនេះនឹងទើបនឹងសារីបុត្រនឹងក៏អាចធ្វើនៅអន្តរាយដល់សាមណេរនឹងបានដែរនឹងពីព្រោះខ្លាចថានឹងពេលវេលាដែលនឹងកន្លងទៅអាចហួសផាត់ទាំងសាមណេរព្រះសារីបុត្រនឹងប្រកាសជាធ្វើដំណើរមកយ៉ាងបញ្ញានឹងប្រកាសជានឹងរំខានដល់ការបំពេញសមណធម៌របស់សាមណេរនឹងមិនខាននឹងទើបព្រះរមៀនពៀនហ្នឹងព្រះអង្គណានៅឈរក្បែរទ្វារហ្នឹងចឹងណានឹងឈរក្បែរទ្វារហ្នឹងក៏បាននឹងសួរព្រះសារីបុត្រពីតែសំណួរ4ខនឹងសួរទៅនឹងព្រះសារីបុត្រហ្នឹងលោកក៏បានឆ្លើយទៀតនឹងឆ្លើយចប់4ខដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សួរព្រះសារីបុត្រនៅក្នុងពេលនោះសាមណេរបានសម្រេចអរហត្តផលតែនៅក្នុងគណៈពេលនោះមួយអន្លើដោយបដិសម្ពទានឹងចឹងទៅនោះក៏ព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គយាងចេញអំពីទីនេះទៅណានឹងយាងចេញអំពីទីណាខាងមុខទ្វារនៃតែសាមណេរដែលគង់នៅខាងក្នុងហ្នឹងទៀតនឹងដែលទ្រង់ត្រាស់សួរបញ្ហាព្រះសារីបុត្រដែលនិមន្តមកដល់4ខព្រះធរៈលោកបានឆ្លើយបញ្ហាដែលព្រះអង្គសួរណាទៀតនៅក្នុងបណ្ដាបញ្ហាទាំង4ខនោះគឺតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សួរថាមនីលសារីបុត្រនឹងអ្នកបានអ្វីមកនឹងសួរចឹងនឹងព្រះធរៈលោកក៏ឆ្លើយថាបបិទ្ធព្រះអង្គដល់ចំណានខ្ញុំបានអាហារនឹងព្រះអង្គក៏សួរទៅទៀតថាមនីសរិបុត្រដែលឈ្មោះថាអាហារនាំមកដើម្បីអ្វីនឹងព្រះតេរៈលោកឆ្លើយថាបើពិតព្រះអង្គដល់ចម្រើនអាហារនាំមកនៅវេទនានឹងទៅព្រះអង្គសួរដូចនេះទៀតថាចុះវេទនានឹងនាំមកនៅអ្វីនឹងព្រះតេរៈលោកឆ្លើយថាវេទនានាំមកនៅរូបហើយចុះរូបនាំមកអ្វីនឹងព្រះតេរៈលោកឆ្លើយថារូបរមែងនាំមកនៅផាសៈសួរយ៉ាងដែរនឹងសួរដល់ព្រះសារីបុត្រនឹងពីព្រោះថាអាហារដែលបុគ្គលអ្នកស្រីឃ្លាននឹងដែលបានបរិភោគហើយរមែងកំចាត់បង់នៅសេចក្តីស្រីឃ្លានរបស់បុគ្គលនោះហើយនាំមកនៅសុខវេទនានឹងមកហើយនឹងដើម្បីកំចាត់បង់នៅវេទនាចាស់ហ្នឹងនឹងដើម្បីញ៉ាំនៅវេទនាថ្មីនឹងគឺសុខវេទនានឹងឯងនឹងការដែលសុខវេទនាកើតឡើងដល់ព្រមហើយបុគ្គលតែតែមានសេចក្តីសុខនឹងពីព្រោះការបរិភោគនៅអាហារនឹងដែលមានវណ្ណៈរូបវណ្ណៈសម្បត្តិនឹងឯងរបែងក៏កត់មាននៅក្នុងសារីរៈនឹងគឺឈ្មោះថាវេទនាគឺការទទួលនឹងដែលឈ្មោះថានាំមកនៅរូបដោយអាការៈគឺបុគ្គ
គាត់អ្នកមាននៅសេចក្តីសុខនឹងគឺកើតនៅសេចក្តីសុខសារមនុស្សដោយអំណាចនៃរូបដែលកើតមកអំពីអាហារនឹងដែលនឹងមានការបរិភោគឆ្អែតស្កប់ស្កល់ហើយធ្វើឲ្យសម្បល់និងធ្វើឲ្យរូបនឹងអាចដល់នៅសភាពនឹងល្អនឹងដែលប្រព្រឹត្តទៅក្នុងអរិយបទទាំង4មានដេកដើរឈរអង្គុយអីជាដើមដែលអាចញ៉ាំងនៅអាសាតៈគឺសេចក្តីត្រេកអរឲ្យកើតឡើងដល់យើងបានរមែងនាំមកនៅសេចក្តីសុខហៅថាសុខសម្ផស្សៈនឹងអញ្ចឹងការដែលនឹងព្រះធរៈរបស់បានដោះនៅប្រាសនារបស់ព្រះសម្មាសម្ពុទ្ធ4ខយ៉ាងនេះសាមណេរដែលបានសម្រេចអរហត្តផលនឹងដែលមួយលើដោយបដិសម្ពទា4នឹងហើយក៏ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គក៏បានប្រាសទៅកាន់នឹងព្រះសារីបុត្រទីថាមណីសារីបុត្រអ្នកចូលយកផលទាំងទៅឲ្យសាមណេររបស់អ្នកឆាន់ចុះនឹងព្រះធរៈនឹងក៏បាននិមន្តទៅនឹងគោះទ្វារក្នុងសាមណេរចេញមកទទួលបាតអំពីនឹងពរោះរបស់ព្រះធរៈនឹងដាក់ទុកនៅក្នុងទីដ៏សមគួរហើយនឹងក៏បាននឹងកាត់យកនៅផ្លិតដែលផ្លិតដែលធ្វើពីធាងថ្នោតនឹងឯងយកមកបកប្រគេនដល់ព្រះធរៈទៅទើបគ្រានោះដែរព្រះធរៈលោកបានពោលទៅកាន់សាមណេរថាមនុស្សសាមណេរអ្នកចូលធ្វើភតកិច្ចរបស់អ្នកចុះនឹងគឺឲ្យនឹងសាមណេរនឹងឯងឆាន់ណាណាអ្នកទៅសាមណេរហ្នឹងលោកបានសួរថាបើប៉ិនលោកម្ចាស់ដល់ចម្រើនហើយចូលលោកម្ចាស់ហ្នឹងឆាន់ហើយឬនៅនឹងព្រះធរៈលោកឆ្លើយថាមនុស្សសាមណេរអ្នកចូលឆាន់ចុះខ្ញុំកថាហ្នឹងឆាន់រួចសារឆៅទេក្មេងអាយុទៅតែ7ខួបទេសាមណេរហ្នឹងនឹងដែលបានបួសនឹងតាំងពីអាយុ7ឆ្នាំបានសម្រេចជាព្រះអរហត្តផលនៅក្នុងថ្ងៃទី8នឹងនៅក្នុងថ្ងៃទី8ទេនឹងបួសបាន7អាយុ7ឆ្នាំបួសបាន7ថ្ងៃដល់7ថ្ងៃដល់ថ្ងៃទី8បានសម្រេចជាព្រះអរហន្តទេនឹងគឺដូចជាផ្កាឈូកដែលរីកនៅក្នុងគណៈនៅក្នុងពេលនោះដែរទេណានឹងដែលបានពិចារណាណាឃើញនឹងបានពិចារណាឃើញនៅការដាក់ភ័ត្រគឺសាមណេរហ្នឹងឯងពិចារណានៅក្នុងភ័ត្រទឹកកិច្ចនៅក្នុងគណៈនៅពេលនោះដែរទីលោកបាននឹងយកបាតទៅលាងយកបាតទៅណែយកបាតទៅលាងអញ្ចឹងតែមិនទាន់បានលាងក៏ຕົកដាក់សិនទៅចាំតេទេវបុត្រក៏បាននឹងប្រឡែងនៅមណ្ឌលប្រចាំណែនឹងមណ្ឌលប្រចាំនេះទីគឺរៀបចំលាងបាតរួចស្រេចហើយចាំតេទេវបុត្រនឹងក៏បានប្រឡែងនៅមណ្ឌលប្រចាំទីសូរិយៈទេវបុត្រក៏បានប្រឡែងនៅមណ្ឌលនៃព្រះអាទិត្យមហារាជទាំង4ដែលរក្សានៅក្នុងទិសទាំង4នោះក៏បានឈប់រក្សាទីនឹងសកទេវរាជនឹងក៏បានណែលើកនៅការរក្សានៅក្នុងទីនៃខ្សែទប់នៃព្រះអាទិត្យនឹងក៏បានព្រះអាទិត្យនឹងក៏បានជ្រាលទៅធម្មតាវិញអញ្ចឹងណែនិយាយទៅដូចជាថ្ងៃធម្មតាអញ្ចឹងណានឹងអញ្ចឹងពេលដែលព្រះទេសាសាមណេរនឹងលោកបានបដិទ្ធសាមណេរនឹងលោកបានសម្រេចជាព្រះអរហន្តនឹងក៏ថ្ងៃជ្រាលទៅហើយណែបានសម្រេចហើយថ្ងៃហ្នឹងក៏វាជ្រាលណានឹងបើសិនជាយើងណាកាលតនសម័យនោះមិនដឹងថាហេតុទាំងអស់ចាប៉ុណ្ណាទេនឹងពីព្រោះថានៅក្នុងគណៈពេលនោះដែរទីនឹងសាមណេរដែលបានសម្រេចជាព្រះអរហន្តនៅដល់នៅសភាពជាភិក្ខុអស់ជាសាមណេរនឹងដល់អស់ចាទីសូម្បីតែនៅក្នុងគណៈពេលនោះដែរទីនឹងមានភិក្ខុមួយចំនួនលើកទោសថាសមោជេហូបប្រមាណយ៉ាងក្រៃលែងហើយព្រះអាទិត្យនឹងក៏ជេរទៅហើយដែរហើយចុះហេតុណា
បានសាមណេរនឹងឯងទើបតែឆាន់ចង្ហាន់បាញ់មាញ់នេះតើរឿងនោះវាមាននឹងហេតុការព្រឹត្តិការណ៍ដូចម្ដេចទៅទើបនៅក្នុងពេលនោះដែរទាំងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានណែនាំមកជ្រាបដឹងរឿងព្រះអង្គក៏សួរថាមនុស្សភិក្ខុទាំងឡាយអ្នកទាំងឡាយនឹងនិយាយគ្នាពីអីនៅពីកោតទាំងឡាយហ្នឹងក៏បានក្រាបទូលថាបបិទ្ធព្រះអង្គដល់ជាបានខ្ញុំព្រះអង្គទាំងអស់កំពុងតែនិយាយអំពីរឿងសាមណេរហ្នឹងដែលឆាន់ចង្ហាន់ថ្ងៃជ្រេតទៅហើយទើបព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនីលភិក្ខុទាំងឡាយនៅក្នុងការដែលបុគ្គលអ្នកមានបុណ្យបំពេញសមណធម៌ចាំតេទេវបុត្រទៀងទុកនៅមណ្ឌលព្រះច័ន្ទមិនឲ្យដាល់សូរិយៈទេវបុត្រទៀងទុកនៅមណ្ឌលព្រះអាទិត្យមិនឲ្យដាល់មហារីកទាំង4នៅរក្សានៅទិសទាំង4នៅក្នុងព្រៃនិងនៃចិត្តព្រះវិហារមិនឲ្យសំឡេងនឹងឮសំបីតែស្លឹកជើសំបីតែសកៈទេវរាជនឹងក៏បានរក្សាទុកនៅខ្សែនៃព្រះអាទិត្យនឹងឲ្យមានសភាពដូចដើមចឹងសំបីតែតថាគតនឹងក៏មានសេចក្តីខ្វល់ខ្វាយតិចដោយគិតថាយើងជាប្រពុតនឹងក៏គង់នៅមិនបាននឹងការដែលនឹងសកៈទេវរាជគេខ្វល់ខ្វាយហើយចង់តថាគតនឹងអត់នៅធ្វើអីតថាគតនឹងគួរតែទៅខ្វល់ខ្វាយនៅក្នុងរឿងរបស់បណ្ឌិតសាមណេរហ្នឹងនឹងដែលសាមណេរនឹងឯងជាសាមណេរដែលមានបុណ្យច្រើនណឹងដែលអាចបំពេញនៅសមណធម៌តាំងពីអាយុ7ឆ្នាំទើបនៅក្នុងពេលនោះដែរនឹងណាព្រះសម្មាសម្ពុទ្ធនឹងដែលព្រះអង្គនឹងបាននិមន្តទៅណារក្សាទ្វារនឹងរបស់បុត្រតថាគតនឹងមិនឲ្យនឹងព្រះសារីបុត្រនឹងឯងនិមន្តមកចឹងគោះទ្វារទៅរំខានដល់ការបំពេញសមណធម៌និងចឹងតថាគតនឹងក៏ទៅរក្សាទ្វារនឹងនៅឯខ្លោងទ្វារនោះដែរនឹងចឹងទៅឃើញថានៅក្នុងពេលនោះដែរទៀតពីព្រោះថាអ្នកបំពេញនៅសមណធម៌យ៉ាងនឹងឯងតែតែដល់សភាពនៃការពិចារណានឹងពីព្រោះថាបណ្ឌិតនឹងឯងតែនឹងតែអ្នកឃើញថាអ្នកបង្ហូរទឹកកំពុងតែហូរទៅអំពីបាឡាយជាងឈើកំពុងតែពួតព្រួយនឹងធ្វើព្រួយនឹងជាងឈើកំពុងតែឈូសឈើនឹងកំពុងតែធ្វើឈើនឹងឲ្យល្អស្អាតតែងតែនឹងកាន់យកនៅហេតុមានប្រមាណប៉ុណ្ណេះឲ្យជាអារម្មណ៍ទូមាននៅខ្លួនកាន់យកនៅសភាពជាព្រះអរហន្តបានដោយពិតប្រកបទៅទើបព្រះទូមានរូបភាពនឹងព្រះអង្គទ្រង់បានសម្ដែងថាអនុតកញ្ញាដែលយន្តនេតិកាឧសកាការអ្នកមយន្តតេចនាំងទីរុងអ្នកមយន្តតច្ចការអត្តាតាំងតមយន្តបណ្ឌិតានឹងធម្មតាអ្នកបង្ហូរទឹកតែងតែបង្ហូរទឹកទៅណែឧតកញ្ញាដែលយន្តនេតិកាអ្នកធ្វើទឹកតែងតែបង្ហូរទឹកទៅអ្នកធ្វើព្រួយតែងតែពួតព្រួយឲ្យត្រង់ឧសកាការអ្នកមយន្តតេចនាំងនឹងអ្នកចាត់ចែងឈើតែងតែចាំងឈើនឹងតែងតែចាំងឈើទីរងតមយន្តិអ្នកមយន្តិតច្ចការនឹងចំណែកអត្តានឹងតមយន្តិបណ្ឌិតាបណ្ឌិតទាំងឡាយតែងតែទូមានខ្លួនដូចជាសភាពបែបនោះដែរនឹងដូចជាជាងឈើនឹងដូចជាជាងព្រួយដូចជាអ្នកបង្ហូរទឹកអញ្ចឹងដែរនឹងគឺថាជនទាំងឡាយនឹងតែងតែមានការនឹងឆាបឆ្លៀសវាងវៃនៅក្នុងការជីកប្រឡាយទឹកនឹងដែលឲ្យទឹកនឹងឯងហូរមកអំពីទីទួលទៅកាន់ទីទំនាបណាទីទំនាបនឹងបាននឹងឲ្យពេញព្រៀបឬក៏ថាហូរទៅកាន់ខ្សែរបស់ខ្លួនឲ្យពេញនឹងល្អនឹងហើយ
និងសម្រាប់បំពេញនៅកសិកម្មនិងជាដើមផ្សេងផ្សេងណានិងមានការធ្វើស្រែចម្ការច្បារដំណាំអីជាដើមនិងចំណែកឯជាងឈើនិងគេតែងតែឈូសឆាយឈើនឹងឯងធ្វើជាស្នូកធ្វើជាអ្វីអ្វីទាំងបានទាំងអស់តាមតែចំណង់ចិត្តរបស់គេដែលគេចង់ធ្វើហើយអ្នកពាត់ព្រួយនឹងក៏អញ្ចឹងនឹងយកធ្វើដែលមិនល្អមិនត្រង់មិនល្អក៏យកមកពាត់ដុតរូននឹងភ្លើងឲ្យត្រង់ស្អាតល្អទៅជាព្រួយបាននឹងយ៉ាងណាមិញនឹងបុគ្គលនឹងអ្នកដែលបង្ហូរទឹកក៏ដូចគ្នាអញ្ចឹងរមែងហូរទឹកណាបង្ហូរទឹកនឹងឯងដោយការនឹងធ្វើទឹកឲ្យហូរទៅតាមចំណង់ដែលខ្លួនប្រាថ្នាប្រាថ្នាចង់បានអញ្ចឹងទៅនឹងពីគាត់ថាអ្នកបង្ហូរទឹកនឹងឯងតែងតែណែបង្ហូរទឹកទៅតាមការពេញចិត្តអ្នកធ្វើព្រួយក៏តែងតែធ្វើព្រួយនឹងឲ្យត្រង់ចំណែកឯជាងចាំងឈូសឈើតែតែធ្វើឈើនឹងឯងដើម្បីជាប្រយោជន៍សម្រាប់ប្រពាក់សម្ភារៈផ្សេងផ្សេងនឹងមានខ្នងកង់ខ្នងរទេះកម្មកង់កម្មរទេះអីជាដើមនឹងតែងតែពួតនឹងឈើនឹងឯងឲ្យត្រង់មានកោងទៅតាមការនឹងពេញចិត្តចំណង់របស់ខ្លួនដែលខ្លួនចង់បាននឹងឯងនឹងពីព្រោះថាយើងគប្បីដឹងប្រមាណនៅក្នុងហេតុនឹងដែលណាបណ្ឌិតទាំងឡាយគួរពិចារណាទៀតចំណែកឯបណ្ឌិតទាំងឡាយក៏មាននឹងការពិចារណាដូចគ្នាអញ្ចឹងនឹងទើបអាចញ៉ាំងនៅអារម្មណ៍នឹងឲ្យមូលតែមួយនឹងឲ្យដល់នៅសភាពណាដែលញ៉ាំងនៅក្នុងមគ្គនឹងផលដែលមាននឹងសោតាបត្តិមគ្គសោតាបត្តិផលដែលអាចទូមាននឹងខ្លួនទូមាននៅចិត្តនឹងឲ្យដល់នៅការសម្រេចជាព្រះអរហន្តនឹងដោយខ្លួននឹងឯងបានអប់រំដែលខ្លួននឹងឯងបានប្រព្រឹត្តឲ្យដល់ល្អនៅក្នុងការញ៉ាំងនៅគុណធម៌នៅក្នុងការញ៉ាំងនៅកុសលធម៌ដើម្បីឲ្យប្រព្រឹត្តទៅនឹងជាគុណជាតិដល់ប្រសាទៀតអញ្ចឹងនៅក្នុងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាប្រកាសសម្ដែងទៀតនឹងរឿងរ៉ាវដែលនឹងបរិបចំពោះបណ្ឌិតអាសាមណេរដែលកើតហេតុអស្ចារ្យទៀតគួរគ្រាន់តែការពិចារណានៅក្នុងទឹកសោះទៀតនឹងជាហេតុដែលកើតឡើងអញ្ចឹងពិចារណានៅក្នុងជាងធ្វើព្រួយពិចារណានៅក្នុងជាងដែលចាំងឈូសឈើនឹងជាដើមក្តីនឹងទៀតពិចារណានឹងយ៉ាងនេះទៀតនឹងគឺថាក្មេងត្រឹមតែអាយុ7ឆ្នាំសោះនឹងប៉ុន្តែដោយសារឧបនិស្ស័យដែលនឹងព្រះអង្គបានប្រមាលមើលថានៅក្នុងសម្ដែងញាណរបស់ព្រះអង្គហើយអញ្ចឹងណានឹងទៅណាសាមណេរនឹងឯងអាចញ៉ាំងនៅអត្តភាពរបស់ខ្លួនឲ្យដល់នូវគុណជាតិដ៏ប្រសើរគឺព្រះអរហន្តផលហ្នឹងនឹងអញ្ចឹងពេលដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់សម្ដែងនៅពធัวទីនៅក្នុងវត្តជេតពុនប្រពន្ធចំពោះនឹងបណ្ឌិតសាមណេរទាំងមនុស្សម្នាមហាជនជាច្រើននៅក្នុងគណៈពេលនោះមានភិក្ខុសង្ឃអីជាដើមដែលនឹងជជែកវែកញែកគ្នាសួរមានសេចក្តីសង្ស័យអំពីសាមណេរទាំងបានសម្ដែងជាភាពនៃព្រះអរិយបុគ្គលជាច្រើនទាំងមានចាប់តាំងអំពីសោតាបត្តិផលជាដើមតទៅឃើញទេនឹងគឺបានពិចារណានៅក្នុងគុណធម៌ទៀតអញ្ចឹងការដែលអ្នកយើងរស់នៅនៅក្នុងសង្គមនៃពុទ្ធសាសនានឹងគួរតែដឹងនៅពុទ្ធវចនៈដែលព្រះដ៏មានរូបភាពព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមកទើបល្អនឹងទើបឈ្មោះថារស់នៅនៅក្នុងសម្ណៈនៃព្រះពុទ្ធសាសនាគប្បីដឹងអាវាទរបស់ព្រះសម្មាសម្ពុទ្ធនឹងកុំបុះហើយនៅក្នុងសម្ណៈនៃព្រះពុទ្ធសាសនាប៉ុន្តែមិនដឹងនៅក្នុងរស់នៃពធัวតើពធัวនឹងមានរស់យ៉ាងណានឹងកុំដូចតែវែកនឹងដែលគេលូកផ្លោកចុះផ្លោកឡើងផ្លោកចុះផ្លោកឡើងប៉ុន្តែមិនដឹងថាវែកនឹងមិនស្គាល់ថាសម្លនឹងឯងមានរស់ជាតិជូរចត់ល្វីងអីយ៉ាងណានឹងគឺអត់ដឹងដែរអញ្ចឹងយើងនឹងជាកុលបុត្រអីជាដើមក្តីទេនៅបានសោបាសិកាក្តីកាន់យកនៅធัวដែលព្រះដ៏មានរូបព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងប្រាប់ទូមាននឹងដាស់តឿនហើយដោយល្អនឹងឯងគប្បីដឹងនៅក្នុងរស់នៃពធัวនឹងពីព្រោះថារស់ពធัวនឹងឯងគឺជារស់ដល់ក្រៃលែងជាង
ជាងរស់ដតេនឹងធម្មរសាធម្មរសាំងជានិតេនឹងឯងធម្មរស់នឹងឯងរមែងឈ្នះអស់រស់ទួអស់រស់នៃទាំងឡាយទាំងពួងចឹងដែរពីព្រោះថាបើគួរតែបានសេពហើយនៅរស់នៃគុណជាតិពូលគឺពធัวនឹងឯងរមែងតែងតែពូលថាសុខណាស់ណោសុខណាស់ណោជាដើមក្តីពីព្រោះថារស់ដតេដែលកើតមកខាងក្រៅនឹងឯងគ្រាន់តែកើតឡើងមួយផ្លែតហើយក៏ដល់នៅការដល់នៅការវិនិច្ឆ័យទៅវិញយ៉ាងណាមិញក៏ប្រចិត្តទាំងឡាយដែលបួននៅក្នុងសំណាក់នៃព្រះពុទ្ធសាសនាក៏អញ្ចឹងដែរគូគប3ទាំងច្រាស់ថ្លានិងសិក្សារៀនសូត្រនៅគម្ពីរព្រះពុទ្ធដីកាឲ្យបានច្រើនយល់ដឹងឲ្យបានច្រើននិងហេតុថាបើយើងមិនបានសិក្សានឹងឲ្យដល់លក្ខណៈជាសោតាសក្តិអនាគាអរហត្តអីក៏ដោយប៉ុន្តែគ្រាន់តែសិក្សាឲ្យចាំនៅព្រះពុទ្ធវចនៈដើម្បីយកមកអនុវត្តនិងដើម្បីយកមកប្រព្រឹត្តនិងពិតថានៅសល់តែណាអាយុកាលនៃព្រះពុទ្ធសាសនានៅសល់តែជាង2000ឆ្នាំទៀតនឹងអស់ហើយនឹងហេតុតែព្រះពុទ្ធសាសនាព្រះអង្គទ្រង់បានតម្កល់ព្រះអង្គទ្រង់បានបដិស្ថានទុកមកនោះគឺសម្រាប់យើងទាំងឡាយហើយក៏ព្រះអង្គក៏ទ្រង់សម្ដែងថាព្រះពុទ្ធវចនៈនឹងរបស់តថាគតនឹងរមែងតាំងនៅដោយបុគ្គលអាចទន្ទេញចាំរាប់មាត់បានគឺមានអាយុកាលត្រឹមតែ2000ឆ្នាំទេនឹងគឺពុទ្ធសាសនានឹងឯងកន្លងទៅបាន2000ឆ្នាំនឹងរកអ្នកឯណាមួយដែលសូត្រទន្ទិញនៅគម្ពីរពុទ្ធវចនៈនឹងគឺអត់មានទេនឹងគឺការវិនិច្ឆ័យទៅនៃបរិយត្តិអន្តរធាននឹងគឺការវិនិច្ឆ័យទៅអញ្ចឹងនឹងអញ្ចឹងបើយើងបានណាសកលនៅក្នុងធัวរបស់ព្រះដ៏មានលោកភៀអញ្ចឹងយើងហាក់ដូចថានឹងដើរនៅក្នុងដំណើរដែលព្រះដ៏មានលោកភៀហ្នឹងព្រះអង្គទ្រង់ប្រាប់ផ្លូវនឹងព្រះអង្គគ្រាន់តែជាអ្នកប្រាប់ផ្លូវទេហើយពធัวហ្នឹងឯងហាក់ដូចជាផែនទីដូចជាទិសដៅដែលយើងគួរដើរតាមនឹងប្រសងនឹងឯងគឺជាអ្នកប្របាទបដិបត្តិហ្នឹងទីនឹងដូចជានៅក្នុងសង្ឃគុណអីជាដើមក្តីនឹងប្រសងជាសាវកនៃព្រះដ៏មានលោកភៀលោកបដិបត្តិហើយដោយត្រង់នឹងគឺបដិបត្តិតាមមជ្ឈិមាបដិបទាលោកបដិបត្តិដើម្បីញាយធម៌ទាំងពួងដើម្បីព្រះនិព្វានជាទីនឹងផ្សេងផ្សាផុតចាក់ទុកទាំងពួងអីជាដើមក្តីអញ្ចឹងប្រសងក្តីញាតិញោមពុទ្ធបរិស័ទក្តីនឹងជាអ្នកនឹងបានកាន់យកហើយនៅផែនទីនឹងគួរបីនឹងដើរឲ្យត្រូវទៅតាមផែនទីដែលព្រះអង្គបានចោះបង្ហាញមកនឹងព្រះអង្គប្រាប់ផ្លូវឲ្យថាផ្លូវនេះទៅអបាយផ្លូវនេះទៅទៅឋានសួគ៌ព្រះអង្គទ្រង់សម្ដែងឲ្យអ្នកដែលឲ្យទានសន្សំកុសលបានច្រើនរមែងមានកំណើតកើតនៅក្នុងសុគតិសួគ៌មនុស្សជាដើមអ្នកដែលមិនប្រព្រឹត្តនៅក្នុងកុសលនឹងមានការកំណាញ់ស្វាត់ស្វាញនៅក្នុងទ្រព្យសម្បត្តិមានច្រើននឹងហ៊ីហូក៏ពិតមែនប៉ុន្តែជាប់ជំពាក់នៅក្នុងនឹងតោស័កនឹងអីជាដើមក្តីពូមាននៃសេចក្តីកំណាញ់អីជាដើមក្តីនឹងឯងរមែងណែមានទិសដៅទៅកាន់អបាយភូមិណែនឹងអញ្ចឹងបើព្រះអង្គទ្រង់បានសម្ដែងយ៉ាងហ្នឹងពិតប្រាកដយ៉ាងហ្នឹងហើយគម្ពីរព្រះអង្គទ្រង់នឹងបដិស្ថានមកហើយយ៉ាងហ្នឹងណែតែយើងគួរដើរទៅតាមព្រះអង្គឬក៏មិនដើរតាមនឹងគួរតែដើរតាមព្រះអង្គនឹងធ្វើជាការល្អនឹងប្រពុតព្រះអង្គទ្រង់សម្ដែងនឹងដល់នៅបាត់ដល់ប្រសើរនឹងគឺព្រះនិព្វាននឹងឯងដែលជាបាត់រួចចាក់ទុកនឹងបទដតីដែលក្រៅពីព្រះនិព្វានគឺมันមានបទដតីក្រៅពីនេះទេនឹងមានតែព្រះនិព្វាននឹងឯងគឺជាអេកន្តបរមសុខដែលសត្វលោកទាំងឡាយនឹងឯងបានកាន់យកនៅផែនទីដ៏ល្អបដិបត្តិហើយដោយប្រពៃប្រកបដោយអត្ថង្គតិកមៈប្រកបដោយអង្គ8ធ្វើឲ្យវិនិច្ឆ័យទៅនៃអកុសលធម៌ទាំងឡាយនឹងរមែងបានដល់នៅសភាពណានៃបុគ្គលតែញ៉ាំងនៅព្រះពុទ្ធសាសនាឲ្យរីកចម្រើនផងនឹងព្រមទាំងនឹងទូមានព្រានប្រដៅនៅមនុស្សម្នាពុទ្ធបរិស័ទគ្រប់រូបទាំងអស់ឲ្យដើរទៅតាមផ្លូវ
ូវល្អហ្នឹងក៏ផងដែរពីព្រោះថាដំណការដែលដើរទៅតាមផ្លូវដែលព្រះអង្គទ្រង់បានចោះព្រះអង្គទ្រង់បានសម្ដែងមកហើយយ៉ាងនេះដោយល្អជាការប្រភ័យណាស់ទេអ្នកដែលយល់ធួរអ្នកដែលជាខ្លាំងនៅក្នុងពុទ្ធមិនងាយបានទេនឹងបើថាមនុស្សម្នាសិតតែជាខ្លាំងនៅក្នុងពុទ្ធទាំងអស់ទាំងអស់គ្នានឹងប្រកបជាមិនមានបុគ្គលដែលជាមច្ឆាទិដ្ឋិទេនឹងគឺសតេជាសមាទិដ្ឋិទាំងអស់ប៉ុន្តែដោយសារអកុសលអកម្មវិចូលមករារាំងអញ្ចឹងនឹងទៅឃើញថានឹងអ្នកខ្លះក៏តែងទៅពោលថាពុទ្ធសាសនាមិនមានតម្លៃកាន់យូរយូរទៅធ្វើឲ្យតែមនុស្សក្រនឹងពុទ្ធសាសនាបង្រៀនព្រៀងបដៅឲ្យណែនឹងបដាច់នៃពូជពងវងតកូលនឹងធ្វើឲ្យអស់នៅកំណើតនឹងមិនមានការបន្តនឹងកំណើតនៃមនុស្សម្នាចំនួនក្រោយអីជាដើមក្តីទេនឹងពេលដែលព្រះដូចមានពុភិតនឹងព្រះអង្គណែព្រះអង្គទ្រង់បានបដាច់បង់នៅកំណើតចោលអស់នឹងគឺព្រះអង្គលែងកើតទៀតហើយនឹងដូចជាវេរញ្ញព្រៀមនឹងសួរព្រះអង្គនឹងថាឲ្យព្រះអង្គថាព្រះអង្គនឹងជាមនុស្សសោះក៏ក្រោះជាមនុស្សគ្មានកំណើតនឹងព្រះអង្គសម្ដែងថាតថាគតលែងមានកំណើតហើយនឹងជាតិជារៀបជាតិមរណៈនឹងតថាគតបានបដាច់បង់ចោលហើយលោភៈទោសៈមោហៈតថាគតលែងឲ្យកើតមានហើយអកុសលអធัวទាំងឡាយនឹងក៏ព្រះតថាគតនឹងឯងបន្សាត់បង់ចោលអស់ហើយតថាគតនឹងជាមនុស្សដែលណែសោះក៏ក្រោះចឹងហើយពីព្រោះថាមិនសូវរាក់ទាក់ទទួលរាក់ទាក់ដោយលោកធัวអីទាំងឡាយនឹងឯតថាគតនឹងគឺជានឹងមនុស្សដែលអស់កំណើតនឹងពីព្រោះថាលែងកើតទៀតហើយជាតិនេះជាជាតិចុងក្រោយរបស់តថាគតតថាគតមិនដល់នៅការកើតទៅនៅក្នុងភពខាងនេះទៀតទេនឹងកំណើតថាគតនឹងគឺអស់ត្រឹមហ្នឹងណែដូចគឺអស់ត្រឹមពេលដែលតថាគតនឹងឯងបាននឹងសម្រេចនៅសម្មាសម្ពោធិញ្ញាណជាសម្បញ្ញុតិញ្ញាណនៅក្រោមនឹងមលប់នៃដើមពោធិព្រឹកនឹងដល់ប្រសាក្រៃលែងណានឹងដែលព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គបានដែលបាននៅកំណើតជាមនុស្សនៅក្នុងជាតិនេះគឺជាជាតិចុងក្រោយដែលព្រះអង្គមានបជនប្រមាណ29ព្រះវស្សានឹងនិមន្តទៅនឹងបួសដើម្បីស្វែងរកធัวដើម្បីឲ្យសัตว์លោកនឹងដើរតាមព្រះអង្គនឹងដើរព្រះអង្គរកឃើញធัวហើយព្រះអង្គនឹងដឹកនាំសัตว์លោកទាំងអស់នឹងឯងឲ្យរួចចាកនៅសេចក្តីទុក្ខផងដែរមិនឲ្យសัตว์ទាំងឡាយនឹងដែលមានធូលីគឺរីកតិចនៅក្នុងភ្នែកនឹងមាននឹងកំណើតវិលវល់ទៅកើតនៅក្នុងអបាយភូមិតទៅទៀតទេតថាគតជួយនឹងជួយឲ្យសัตว์លោកទាំងបានដល់នៅគុណជាតិដល់ប្រសើរដូចជានឹងបណ្ឌិតសាមណេរអីជាដើមក្តីនឹងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានពិចារណាឃើញថាប្រសិនបើជាព្រះសារីបុត្រលោកមកដល់គោះទ្វារសាមណេរនឹងប្រកាសជាមិនដល់នៅអរហត្តទេនឹងអញ្ចឹងបានព្រះដ៏មានលោកព្រះអង្គទ្រង់បានឃើញណែនៅភាពជាអរហត្តបុគ្គលរបស់បណ្ឌិតសាមណេរនឹងព្រះអង្គទៅឈរនៅនឹងខ្លោងទ្វារនឹងក៏បានឃាត់នឹងហាក់ដូចជាខាត់នៅព្រះធរៈនេះនឹងហាក់ដូចជាខាត់ព្រះសារីបុត្រថាកំឲ្យចូលទៅហ្នឹងដែលព្រះដ៏មានលោកព្រះហ្នឹងព្រះអង្គទ្រង់សួរតាកទងអំពីអាហារនឹងសួរថានេះជាអ្វីនេះជាអាហារហ្នឹងនាំមកនៅអ្វីអាហារនាំមកនៅវេទនីនាំមកនៅអ្វីវេទនីនាំមកនៅរូបនាំមកនៅអ្វីរូបនាំមកនៅភាសាគឺការប៉ះទុកអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងថាធម៌ទាំងឡាយរមែងប្រជុំកើតឡើងអំពីភាសាហ្នឹងឯងគឺការប៉ះទុកឬក៏ការពណ៌ត្រូវការទទួលដឹងនៅអារម្មណ៍ទាំង6និងមានចក្ខាយតនៈអីជាដើមឬថាចក្ខយកខុសដែលជាអារម្មណ៍នឹងហៅថានឹងចាក់ខ្វាយតនៈអយតនៈគឺផ្នែកទាំងឯងនឹងអារម្មណ៍គឺផ្នែកឯជាដើមក្តីមានរូបនឹងជាដើមក្តីរូបសម្លេងក្លិនរសសម្ផស្សផលសកឯជាដើមក្តីនឹងក៏ជាអារម្មណ៍ដែលស្ថិតនៅក្នុងបណ្ដាញនៃអណ្ដូងឬរណ្ដៅគឺអយតនៈទាំង12នឹងឯង
នឹងអញ្ចឹងបើនឹងរូបនឹងឯងដែលដល់នៅការប្រជុំនឹងកើតឡើងអំពីភាសាយ៉ាងនឹងហើយយើងគប្បីមាននៅសតិនឹងដែលជាអធិបតីនៅក្នុងការកំណត់ដឹងរឿយរឿយនឹងក៏ដឹងថារូបនឹងគ្រាន់តែជារូបអាហារគ្រាន់តែជាអាហារកាលណាបើបុគ្គលបានបរិភោគលេបចូលហើយណែនៅក្នុងពោះបន្ទោបងចេញមកជាកライសៈជារបស់ដែលគួរខ្ពើមរអើមអញ្ចឹងភិក្ខុសង្ឃទាំងឡាយនឹងដែលមាននៅនឹងបច្ចវេកណៈធម៌នឹងនៅក្នុងការពិចារណាអញ្ចឹងព្រះអង្គឲ្យពិចារណាអញ្ចឹងតើតានឹងអាហារបណ្ឌបាតឯណាអាហារបណ្ឌបាតនេះគ្រាន់តែជាធាតុពិតប្រពិតទៅតាមសំគាល់ដល់បច្ច័យតែប៉ុណ្ណោះយ៉ាងហើយក៏ព្រះអង្គឲ្យពិចារណាថាអាហារបណ្ឌបាតឯណាអាហារបណ្ឌបាតនេះជារបស់ដែលគួរខ្ពើមរអើមនឹងខ្ពើមរអើមនឹងដោយការដែលនឹងលេបចូលទៅហើយបន្ទោសបង់ចេញមកវិញណានឹងឬក៏ថាមិនទាន់លេបចូលទៅហើយចាក់ទុកចោលនៅក្នុងទីណាត្រូវដោយទឹកឬក៏ត្រូវដោយភូអីជាដើមក៏ដល់នៅសភាពជារបស់គួរខ្ពើមរអើមចឹងដែរអញ្ចឹងវិខទាំងឡាយនឹងសាមដែលទាំងឡាយក៏បីពិចារណាយ៉ាងនេះដើម្បីឲ្យបានណាការជាថ្លានឹងអំពីខ្លួនឯងអំពីសំណាក់នៃបុគ្គលដទៃដែលយើងពិចារណាអញ្ចឹងជារឿយរឿយនឹងគុណជាតិនឹងដល់ប្រសាទដែលកើតឡើងដល់យើងគឺបាននៅសមាធិទៀតនឹងបាននៅសមាធិចម្រើនរឿយរឿយអញ្ចឹងការនឹងដែលបបិចិត្តទាំងឡាយបរិភពនៅអាហារភូជនទាំងឡាយនឹងគឺមានសភាពការពិចារណានៅក្នុងបច្ចវេកណៈធម៌យ៉ាងនឹងឯងនឹងទោះបីជាកន្លងទៅហើយនឹងរយៈពេលមួយថ្ងៃក្តីក៏ពិចារណាជារឿយរឿយអញ្ចឹងណាទេនឹងអាហារដែលបានបរិភពហើយនៅក្នុងថ្ងៃនេះនឹងអាហារដែលអាត្មាអញបរិភពទៅក្រំតែញ៉ាំជីវតន្ត្រីឲ្យប្រព្រឹត្តទៅដល់សំគូដល់សមណធម៌ដូចជាបណ្ឌិតសាមណេរនឹងដឹងណាដែលសាមណេរនឹងលោកបានពិចារណានឹងនៅក្នុងនឹងរសនៃអាហារនោះក៏លោកបានពិចារណានឹងការពិចារណានៅក្នុងទឹកនៅក្នុងព្រួយនៅក្នុងជើងឈើអីជាដើមអីលោកបានពិចារណាអញ្ចឹងជារឿយរឿយអញ្ចឹងបានលោកបំពេញសមណធម៌បានដល់នៅគុណជាតិគឺព្រះអរហន្តអញ្ចឹងដែរនឹងចង្ការលើកឡើងនៅក្នុងពធទេសនារបស់ខ្ញុំកណ្ណាដែលទាក់ទងនៅក្នុងរឿងបណ្ឌិតសាមណេរនៅក្នុងបណ្ឌិតវគ្គនៃគម្ពីរធម្មបទនៃភាគទី2ហ្នឹងក៏បានចប់តែនៅក្នុងរឿងនឹងបណ្ឌិតសាមណេរអញ្ចឹងក៏តែសូមការខន្តីអព្យាស្រ័យអភ័យអត់ទោសគម្ពីរសំណាក់កណ្ណាគុណចាស់ញាតិញោមបរិស័ទគ្រប់រូបទាំងអស់សូមបានអនុមោទនាត្រេកអរនឹងនៅបន់នៅកសាលនឹងគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់រូបសូមអនុមោទនា